ខ្ញុំបករណាសូមក្រាបថ្វាយបង្គំដល់គុណ3នៃព្រះរតនត្រ័យដោយសេចក្តីជ្រះថ្លាក្រៃលែងសូមក្រាបថ្វាយបង្គំដល់ព្រះគុណម្ចាស់និងធ្វើនៅសេចក្តីរាប់អានដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលកំពុងតាមដានស្ដាប់នៅកម្មវិធីបកស្រាយពាក្យភាសាបាលីមួយមួយនៅក្នុងបត្រៃវិដកនិងអត្តកថាដីកានេះដោយមានសំណូមពរពីពុទ្ធបរិស័ទជាច្រើនដែលបានសិក្សាព្រះធម៌នោះមានការងឿងឆ្ងល់ចំពោះពាក្យភាសាបាលីនីមួយនីមួយដែលមាននៅក្នុងបត្រៃវិដកនិងអត្តកថាដីកាហើយពាក្យខ្លះទៀតត្រូវបានយកមកប្រើក្នុងន័យភាសាខ្មែរតែធ្វើឲ្យភ័ន្តច្រឡំគ្នាដោយមានការស្នើសុំពីពុទ្ធបរិស័ទជាច្រើនថាឲ្យខ្ញុំបកណាខ្ញុំបាទនេះជួយបកស្រាយនៅពាក្យនេះមួយនេះមួយនោះឲ្យដល់អង្គធរឬក៏ឲ្យដល់អវ័យដែលសំដៅដល់តាមពុទ្ធបំណងដូច្នេះហើយខ្ញុំកណាក៏ថតឃ្លីបខ្លីៗពន្យល់ពាក្យមួយមួយដោយសារយើងពាក់ព័ន្ធនឹងពុទ្ធសាសនាថ្ងៃនេះក៏យើងលើកពាក្យថាព្រះពុទ្ធឬក៏ហៅពាក្យថាពុទ្ធោឬពុទ្ធៈពុទ្ធៈក៏បានពុទ្ធោក៏បានឬហៅព្រះពុទ្ធក៏បានដើម្បីពន្យល់ពាក្យនេះឲ្យយល់ច្បាស់ថាតើអ្វីទៅគឺជាព្រះពុទ្ធពិតប្រាកដដូច្នេះដើម្បីឲ្យយល់ថាអ្វីទៅជាព្រះពុទ្ធពិតប្រាកដនោះបានតាល់តែយើងបានយល់អំពីភាសាបាលីដែលជាភាសាដើមដូច្នេះហើយខ្ញុំលើកពាក្យថាពុទ្ធោនេះមកតាមគម្ពីរផ្សេងផ្សេងដែលមានការពន្យល់ពាក់ព័ន្ធនឹងពាក្យពុទ្ធោនោះដូច្នេះដំបូងឡើយខ្ញុំលើកយកពាក្យពុទ្ធោនោះដែលមានសម្ដែងនៅក្នុងបិដកខ្មែរយើងខុទ្ទកនិកាយមហានិទេសៈត្រង់កលែងសរិបតសុត្តនិទេសទំព័រ137គ្នាបលេខ195ក្នុងនោះដែរបើញញុំពុទ្ធបរិស័ទមានចំងល់ឆ្ងល់ពាក្យថាពុទ្ធោនេះមានន័យដូចម្ដេចខ្លះនោះនៅក្នុងបិដកក៏បានពន្យល់ដោយមានជានិយមន័យឬក៏ហៅថាជាវគ្គហៈមួយមួយដែរសម្ដែងដោយព្រះសរិបុត្រដូច្នេះមានពាក្យក្នុងនោះឯងគឺមានពាក្យថាពុទ្ធោនេះមានទៅដល់16ន័យនៅក្នុងបត្រៃវិដកដូចជាពាក្យថាពុទ្ធោនោះដូចមានន័យថាពុជិតាសច្ចានីតិពុទ្ធោជាដើមនៅក្នុងទីនេះខ្ញុំមិនបកស្រាយច្រើនទេខ្ញុំចង់ឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងចូលទៅអាននៅទីនោះខ្លួនឯងអញ្ចឹងបើតាមសេចក្តីនេះប្រែថាបុគ្គលអ្នកត្រាស់ដឹងនៅសច្ចធម៌បុគ្គលនោះឈ្មោះថាពុទ្ធោក៏ដូចគ្នាដែរដោយសារមានបត្រៃវិដកបានសម្ដែងនៅអត្ថផ្សេងៗ16យ៉ាងនោះឯងទើបនៅក្នុងអត្ថកថាសមន្តបសាទិកាក៏មានបញ្យលពាក្យពុទ្ធោនោះដែរដូច្នេះខ្ញុំនឹងបញ្យលពាក្យពុទ្ធោនោះតាមនិយៈរបស់សមន្តបសាទិកានិងគម្ពីរធាតុនិងគម្ពីរវេយ្យាករណ៍អញ្ចឹងខ្ញុំសូមលើកបញ្យលពាក្យថាពុទ្ធោនោះតាមរយៈគម្ពីរសមន្តបសាទិកាដែលជាអត្ថកថាវិន័យដែលនិយាយត្រង់ពុទ្ធគុណនៅក្នុងទីនេះខ្ញុំប្រើច្បាប់ឆត្ថសង្គីយនីដែលយើងកំពុងធ្វើគឺនៅក្នុងអត្ថកថាសមន្តបសាទិកាត្រង់ទំព័រទី94បានបញ្យលថាចត្តរិសច្ចានិអតនាបិពុជ្ឈិអញ្ញេបិសត្តេពោធេសិពុទ្ធោនេះគឺជាសំគេហៅថាជាសេចក្តីដើមដែលលោកបញ្យលពាក្យពុទ្ធោអញ្ចឹងបើយើងប្រែជាខ្មែរយើងថាបុគ្គលដែលបានត្រាស់ដឹងនៅសច្ចៈទាំងឡាយ4ដោយខ្លួនឯងផងនិងបានញ៉ាំង
សត្វទាំងឡាយដទៃឲ្យត្រាស់ដឹងផងបុគ្គលនោះឈ្មោះថាព្រះពុទ្ធដូច្នេះហើយពាក្យនេះឯងបើយើងវែកញែកតាមធាតុបច្ច័យក្បួនរបស់វេយ្យាករណ៍មកពីពាក្យថាពុទ្ធធាតុបូកនឹងតបច្ច័យដូច្នេះបើតាមប្រយោគទី1ដែលចប់ត្រឹមពាក្យថាពុជ្ឈិនោះអញ្ចឹងប្រយោគនេះគឺមានន័យថាបុគ្គលនឹងជាអ្នកសម្រេចឬក៏ហើយអ្នកត្រាស់ដឹងនៅសច្ចៈទាំង4នោះដោយខ្លួនឯងអញ្ចឹងអង្គធម៌ក្នុងទីនេះគឺពាក្យថាត្រាស់ដឹងក្នុងទីនេះពុទ្ធធាតុនិងតបច្ច័យនេះអង្គធម៌ស្មើគ្នាគឺបានដល់អរហត្តមគ្គញ្ញាណតែនៅក្នុងអត្តកថាខ្លះកន្លែងខ្លះលោកយកទាំងអស់លោកថាបានដល់លោកុត្តរមគ្គទាំងអស់បានដល់លោកុត្តរមគ្គក្នុងទីនេះគឺសំដៅបញ្ញាដែលកើតក្នុងលោកុត្តរមគ្គដូច្នេះបន្ទាប់ពីនឹងទៀតពាក្យថាញ៉ាំងសត្វដតីឲ្យត្រាស់ដឹងដែរនោះឬក៏សម្រេចដែរនោះពាក្យនោះឯងគឺលោកប្រើភាសាបាលីថាពោធិសិតអញ្ចឹងនៅក្នុងពោធិសិតនេះបើយើងវែកញែកធៀបបច្ច័យគឺមកពីពុទ្ធធាតុបូកនឹងនេបច្ច័យបូកនឹងតបច្ច័យដូច្នេះអង្គធររបស់ពុទ្ធធាតុកាលនេះអង្គធររបស់ពុទ្ធធាតុបានដល់អរហត្តមគ្គញាណដល់អង្គធររបស់តបច្ច័យក្នុងទីនេះបានដល់អរហត្តមគ្គញាណផងបានដល់អរហត្តផលផងឬមន័យទៀតថាសັບថាពុទ្ធធាតុនឹងតបច្ច័យនោះឯងបានដល់អរហត្តមគ្គញាណនិងអរហត្តផលញាណតែម្ដងក៏បានដែរដូច្នេះនៅក្នុងវិភពដែលចុះវិភពអ៊ីអចេតនីនោះវិភពនោះឯងវាមកវាប្រែថាហើយអញ្ចឹងហើយក្នុងទីនេះហើយក្នុងទីនេះវាជាអតីតកាលអញ្ចឹងអង្គធររបស់វិភពបានដល់អរហត្តផលតែម្យ៉ាងទេហើយតបច្ច័យនឹងដែលយកអរហត្តផលដែរនោះក៏ព្រោះថាតបច្ច័យនោះចុះក្នុងអតីតកាលបាននៅក្នុងនោះក៏មានបច្ច័យមួយទៀតឈ្មោះថាណេបច្ច័យដែលប្រែថាញ៉ាំងសត្វដតីឲ្យដែលញ៉ាំងសត្វដតីព្រះថាញ៉ាំងសត្វដតីនេះគឺមានតែធ្វើឲ្យសត្វដតីនឹងអាចដឹងអាចត្រាស់ដឹងដែរអញ្ចឹងនៃបច្ច័យដែលមាននៅក្នុងពាក្យថាពុទ្ធោនោះគឺអង្គធម៌បានដល់មហាកិរិយាញាណសម្បយុត្ត4ដួងដែលមានមហាករុណាឬក៏ហៅថាដែលមានកមហាករុណាជាប្រធានឬក៏ហៅថាដែលមានករុណាចេតសិកជាប្រធានដូច្នេះសរុបមកវិញបើយើងសរុបពាក្យថាពុទ្ធោបើតាមនិយាយតាមន័យរបស់សមន្តភាសាទីកានេះគឺមានន័យថាអង្គធម៌បានដល់អរហត្តមគ្គចិត្តឬក៏អរហត្តផលចិត្តកាលណាយើងនិយាយថាអរហត្តមគ្គអរហត្តផលក្នុងទីនេះគឺសំដៅដល់បញ្ញាដែលកើតក្នុងអរហត្តមគ្គនិងបញ្ញាដែលកើតក្នុងអរហត្តផលផងនិងមហាកិរិយាញាណសម្បយុត្ត4ដួងផងដែលពេលដែលញ៉ាំងសត្វដតីឲ្យត្រាស់ដឹងនៅធម៌នោះដែរដែលគេហៅថាករុណាគុណនោះជាភាសាបសោតហៅក្រៅហៅថាករុណាគុណភាសាអភិធម្មហៅថាករណាចេតសិកដែលកើតរួមជាមួយនឹងមហាកិរិយាញាណសម្បយុត្ត4ដួងនេះគឺតាមន័យរបស់សមន្តបសាទិកាពុំបានអធិប្បាយជាអង្គធម៌ដូចនេះដោយខ្ញុំបកករណាខ្ញុំបានលើកឡើងនេះទេប៉ុន្តែនេះជាក្បួននៃការគិតសភាវធម៌មួយនៅក្នុងព្រះបរិយត្តិធម៌អញ្ចឹងនៅក្នុងនោះយើងញែកជា2ដោយលំអិតក៏បានថាចតរិសច្ចានិអតនាពិពុជ្ជតិតិពុទ្ធោអញ្ចឹងបើសិនបើយើងចងវកហៈដោយបច្ចុប្បន្នកាលវិញគឺបានដល់តែពុទ្ធធាតុនោះឬក៏សត្វទាំងមូលនោះបានដល់តែអរហត្តមគ្គញាណតែបើចងជាអតីតកាលតបច្ច័យនេះចុះក្នុងអតីតកាលអង្គធម៌នោះបានដល់អរហត្តផលឬក៏
បញ្ញាដែលកើតក្នុងអរហត្តផលឬហៅញ្ញាទៀតថាអរហត្តផលញ្ញាណប៉ុន្តែដោយសារនៅក្នុងនោះឯងវាមាននៃបច្ច័យនៅក្នុងនោះដែរនៃបច្ច័យនោះបានដល់ករុណាចេតសិកដែលកើតរួមជាមួយនៅមហាកិរិយាញាណសម្បយុត4ដួងបាទនេះគឺជានិយៈរបស់សេចក្តីអធិប្បាយទៅលើការអធិប្បាយនៅក្នុងគម្ពីរសមន្តភាសាទីកាប៉ុន្តែមិនទាន់ចប់ប៉ុណ្្នឹងទេដោយសារពាក្យពុទ្ធោនេះគឺមានន័យច្រើនអញ្ចឹងគម្ពីរធាតុបច្ច័យទីបនីបានសម្ដែងនៅវគ្គហៈរបស់ពាក្យថាពុទ្ធោនេះថាសព្វពេញពុទ្ធវិតិពុទ្ធោប្រែថាអ្នកដឹងទាំងអស់ដូច្នេះពាក្យថាអ្នកបានដឹងទាំងអស់ពុទ្ធៈកន្លែងហ្នឹងអង្គធរពុទ្ធៈធាតុក្នុងកន្លែងហ្នឹងចុះក្នុងអត្ថត្រាស់ដឹងដែលហៅដែលភាសាបាលីហៅថាអវៈកមណេនោះហើយតបច្ច័យនោះចុះសង្កលអត្តកតុប្រែថាអ្នកនឹងធ្វើខ្លួនឯងណាអញ្ចឹងអង្គធររបស់ពាក្យនេះវាមានអង្គធររបស់ពុទ្ធធាតុនឹងបានដល់អរហត្តមគ្គញាណដែរឬក៏អរហត្តផលញាណដែរឬម្នៃទៀតថាអង្គធររបស់ពុទ្ធធាតុនឹងបានដល់អរហត្តមគ្គញាណអង្គធររបស់តបច្ច័យបានដល់អរហត្តផលញាណគឺពាក្យនឹងឯងនឹងមានការបញ្យលបន្ថែមនៅពាក្យថាអរហត្តមគ្គញាណនឹងស្អីស្អីនឹងតើយើងចង់ចេះច្បាស់តើយើងសិក្សាព្រះអភិធម្មអញ្ចឹងនេះគឺដោយសារពាក្យពុទ្ធៈនឹងចុះក្នុងអត្ថអវគ្គមណីអញ្ចឹងតទៅទៀតលោកពញ្ញុលមណីទៀតថាសវាសនៈសម្មោហនតិយៈពុជ្ឈតិតេពុទ្ធោអញ្ចឹងពុទ្ធៈធាតនឹងដដែលមកពីពុទ្ធៈធាតដដែលប៉ុន្តែពុទ្ធៈធាតនោះពុំមែនចុះក្នុងអត្ថអវគ្គមណីទៀតទេអវគ្គមណៈដែលប្រះត្រាស់ដឹងទៀតទេគឺចុះក្នុងអត្ថជាករៈដែលប្រះតែភ្ញាក់វិញហើយតបច្ច័យនោះក៏ចុះក្នុងអត្តកតុធម្មតាដែរប៉ុន្តែលោកចងវឹកហានេះជាបច្ចវណ្ណកាកណ្ណាចងវឹកហាដោយវត្តមានាវិផតនេះគឺជាបច្ចវណ្ណកាដូច្នេះអង្គធររបស់ពាក្យថាពុធៈដែលប្រែថាភ្ញាក់ក្នុងទីនេះក៏សំដៅទៅលើអរហត្តមគ្គញ្ញាណដែរឬក៏ហៅថាបានដល់អរហត្តមគ្គញ្ញាណដែរអញ្ចឹងភ្ញាក់នឹងភ្ញាក់យ៉ាងម៉េចនៅក្នុងលោកបញ្ជាក់ថាអ្នកដែលកំពុងភ្ញាក់ចេញពីដំណេកគឺការពង្វែងយ៉ាងខ្លាំងដោយមោហៈមួយអន្លើដោយវាសនាមានន័យថាភ្ញាក់ចេញពីមោហៈដែលវង្វេងនៅក្នុងសង្សារវដ្តនឹងយូរហើយដំណេកគឺមោហៈមួយមិនត្រឹមតែប៉ុណ្្នឹងទេមួយអន្លើដោយវាសនាព្រោះព្រះអរហន្តធម្មតាកាត់វាសនាអត់បានទេតែចំពោះពុទ្ធគឺកាត់វាសនាបានដូច្នេះហើយបានលោកចងវឌ្ឍថាសវាសនៈសមោហៈនិតិយពុជតិតិពុទ្ធោអញ្ចឹងអង្គធម៌របស់ពាក្យថាភ្ញាក់ហ្នឹងក៏អរហត្តមគ្គញាណដែរម្នៃទៀតលោកចងវឌ្ឍថាសពញ្ញុតិញ្ញាណបត្តិយាពុជតិតិពុទ្ធោនេះក៏ចងជាបច្ចុប្បន្នកាលដែរហើយសពនេះសូមបញ្ជាក់ផ្លេចប្រាប់បាញ់ថាបើចងចេះគេហៅថាជាបត់ក្រិតឬក៏ហៅកតកៈធាតនឹងបច្ច័យធាតនឹងបច្ច័យពីរយ៉ាងនេះគេហៅថាផ្សំឡើងធាតនឹងបច្ច័យនេះគេហៅថាកតកៈក្នុងទីនេះណាអញ្ចឹងដូច្នេះពាក្យនេះគឺបើប្រែជាខ្មែរយើងថាបុគ្គលអ្នករីកឡើងដោយការបាននៅសពញ្ញុតិញ្ញាណអញ្ចឹងពាក្យថាពុទ្ធធាតដែលចុះក្នុងអត្ថាវិកាសនៈវិកាសនៈនឹងប្រែថាវិកាសនេឬវិកាសនៈនឹងប្រែថារីកតបច្ច័យនឹងចុះក្នុងអត្ថជាបច្ចុប្បន្នកាលដែរអញ្ចឹងអង្គធម៌បានដល់កន្លែងនេះមាន2ន័យអង្គធម៌បានដល់រហត្តមគ្គញាណផងអង្គធម៌បានដល់សពញ្ញុតញាណផងអរហត្តមគ្គញាណនិងសពញ្ញុតញាណខុសគ្នាសពញ្ញុតញាណគឺជាបញ្ញាចេតសិកដែលកើតរួមជាមួយនឹងមហាកិរិយាញាណសពញ្ញុត4ដួងដួងណាមួយនោះឯងគេហៅថាសពញ្ញុតញាណអញ្ចឹងវគ្គហៈក្នុងនយកតកៈនេះក៏មានក៏ចប់តែប៉ុណ្ណេះតាមនយកតកៈតាមកពីធាតតាមសមន្តភាសាទីកាផងតាមកម្ពីធាតផងដូច្នេះមានវគ្គហៈផ្សេងទៀត
ឬក៏ហៅនេះឲ្យនិយមន័យផ្សេងទៀតជារបៀបកតន្តសមាសមានន័យថាជាបទសមាសដែលភ្ជាប់ជាមួយនឹងមានកាត់ជាទីបំផុតហ្នឹងគេហៅកតន្តសមាសអញ្ចឹងលោកពាក្យពុទ្ធោនេះលោកបញ្យល់ថាជាវកហៈថាទ្វេវត្តមូលានិឧត្រតិតិពុទ្ធោប្រែថាបុគ្គលអ្នកជីករំលើងណានៅវត្តដាក់មូលវត្តមូលហ្នឹងគឺឫសនៃវត្តដាក់ទាំងពីរឬនៃវត្តដាក់ទាំងពីរគឺអីគេលោភៈនឹងអវិជ្ជាលោភៈនឹងមោហៈអញ្ចឹងមកពាក្យនេះឯងមកពីពាក្យថាទ្វិបត់ខាងដើមបូកជាមួយនឹងឧណាទ្វិសត្វទូបពតៈបើនិយាយទៅមានន័យថាទ្វិអាធិធនឹងឯងវានៅគៀកសត្វទ្វិបូកនឹងឧឧនេះឯងគឺជាឧបសគ្គដែលចុះខាងដើមគេហៅឧបបបតបត់ខាងដើមបូកនឹងធរៈធិធប៉ុន្តែដោយសារអំណាចឧនោះឯងចុះមកវាធ្វើឲ្យនៃធិធនោះធរៈប្រែថាត្រូវត្រង់ទេប៉ុន្តែដោយសារចុះឧជាឧបសគ្គមកនៅខាងមុខនឹងឯងបានធ្វើឲ្យសត្វថាធរៈដែលធ្លាប់ថាប្រែថាត្រូវត្រង់នោះត្រូវបានបំផ្លាញនៃរបស់វាដែលត្រូវប្រែថាជារំលើងវិញនឹងគេហៅថាធិធធតពាតកៈនៅក្នុងភាសាបច្ចេកទេសវេយ្យាករបាលីអញ្ចឹងអង្គធរនៅក្នុងពាក្យហ្នឹងធិធនេះឯងអង្គធរវាបានដល់អរហតមគ្គញ្ញាណដែរព្រោះមានតែអរហតមគ្គញ្ញាណមួយគត់ដែលចូលទៅកាត់លោភៈនិងអវិជ្ជាបានដាច់ដោយសម្បជាតិនៃមួយទៀតជាកតន្តសមាសដែរលោកចងវកហៈថាពាលៈបុគ្គលេវត្តទុក្ខតោឧត្រតិតិពុទ្ធោប្រែថាបុគ្គលអ្នកទាញនៅបុគ្គលពាលទាំងឡាយចេញពីសង្សារវដ្តអញ្ចឹងអង្គធរពាក្យថានេះក៏មកពីពាក្យថាពាលៈសត្វទូបពតៈមានបទពាលៈនៅខាងដើមបូកឧបបវត្តដែរហើយបូកតរៈធាតដែរអញ្ចឹងឧនេះឧនឹងតរៈធាតហ្នឹងវាឧនឹងវាធ្វើវាបំផ្លាញអត្តរបស់ធាតថាត្រូវត្រង់ដែរឲ្យវាឲ្យប្រែថាទាញវិញឧនឹងប្រែថាឧត្រៈនឹងប្រែថាទាញអញ្ចឹងបុគ្គលអ្នកទាញនៅបុគ្គលពាលចេញពីសង្សារៈនៅក្នុងនេះលោកមិនថាសង្សារវត្តឬថាវត្តទុកវត្តទុកខតោចេញពីវត្តទុកដូច្នេះអង្គធរថាទាញក្នុងទីនេះយើងយកន័យបានពីរយ៉ាងប្រសិនបើទាញចេញក្នុងទីនេះបើពាលៈនោះអង្គធរបានដល់អកុសលចិត្ត12អង្គធរពាក្យថាទាញក្នុងទីនេះឧបបវត្តធរៈធាតក្នុងទីនេះគឺស្មើនឹងអរហតមគ្គញ្ញាណតែបើយកជាលក្ខណៈថាបុគ្គលពាលៈនោះសំដៅទៅលើប្រៀបដូចជាបុគ្គលគឺអង្គធរនោះមានមន័យទៀតគឺអង្គធរនោះបានដល់មហាករុណាឬគេហៅថាបានដល់មហាកិរិយាចិត្តញាណសម្បយុត4ដួងដែលមានមហាករុណាជាប្រធានគឺអង្គធរវាបានដល់បញ្ញាភាសាសាមញ្ញគេហៅថាជាករុណាគុណអញ្ចឹងនេះគឺជាកតន្តសមាសបន្ទាប់ពីនឹងទៀតមានមន័យទៀតលោកបញ្យល់ថាមកពីពាក្យមកពាក្យទ្វិទ្វិហ្នឹងឧត្រធាតនឹងដល់ដែរប្រែថាត្រូវត្រង់វិញឧនឹងចុះមកជាមួយចុះពីមុខធរៈធាតនឹងលែងបំផ្លាញអត្តរបស់ធាតឯងចុះមកក្នុងន័យស្របគេហៅថាធាតវតានុវត្តកៈដូច្នេះមកពីវិទ្វីបងឧបងធរៈធាតដែរមានវកហៅថាទ្វេអត្ថេឧត្រធ្វាធិរេតិតិពុទ្ធោប្រែមកវិញថាអ្នកត្រូវត្រង់នៅប្រយោជន៍ទាំងពីរប្រែមកវិញថាអ្នកទាញនៅប្រយោជន៍ទាំងពីរហើយយកមកទុកយើងប្រែតាមវកហៈណាអញ្ចឹងខ្ញុំប្រែជានៃខ្មែរយើងថាបុគ្គលអ្នកត្រូវត្រង់នៅប្រយោជន៍ទាំងពីរពាក្យប្រយោជន៍ទាំងពីរនេះប្រយោជន៍ក្នុងលោកិយៈផងប្រយោជន៍ក្នុងលោកុត្តរៈផងគេហៅថាប្រយោជន៍ទាំងពីរណាអញ្ចឹងនៃនេះប្រែថាអ្នកត្រូវត្រង់អញ្ចឹងអង្គធម៌ក្នុងទីនេះគឺបានដល់សัพញុតញ្ញាណ
ណាពាក្យត្រូវត្រង់នឹងបានដល់សัพញ្ញត្តិញាណសัพញ្ញត្តិញាណគឺអីគេបញ្ញាដែលកើតនៅក្នុងមហាកិរិយាញាណសัพយុត4ដួមន័យទៀតនៅតែជាកតន្តសមាសដដែលមន័យទៀតមកពាក្យទុក្ខតោវិវិតោឧទ្ធេតិតិពុទ្ធោអញ្ចឹងមកពីវិបបតឧទ្ធធាតវិញឧទ្ធធាតអមន្តរធាតវិអានេះវិបបតឧទ្ធធាតឧទ្ធនឹងចូលក្នុងអដ្ឋន័យយេតនេប្រែមកវិញថានំចិច្ចដូច្នេះបើប្រែវិកហៈនេះថាពុទ្ធោវិវិធតោឧទ្ធេតិតិពុទ្ធោនេះគឺត្រូវប្រែថាបុគ្គលអ្នកទាញនៅសត្វទាំងឡាយចេញពីទុកដោយវិធីសាស្ត្រផ្សេងផ្សេងឬក៏ហៅដោយបការៈផ្សេងផ្សេងឈ្មោះថាព្រះពុទ្ធដែរដូច្នេះពាក្យថាព្រះពុទ្ធក្នុងទីនេះពុទ្ធៈក្នុងទីនេះដែលមកពីឧទ្ធឧបវត្តឧទ្ធធាតនេះប្រែថាទាញចេញក្នុងទីនេះបានដល់មហាកិរិយាញាណសម្បយុត្ត4ដួងដែលមានករណាជាប្រធានដែរអញ្ចឹងនេះគឺជានៃរបស់សមាសក៏បានឬហៅកតន្តសមាសក៏ចប់នៅក្នុងមន័យទៀតដែលគម្ពីរវេយ្យាករណ៍កច្ឆាយនៈលោកបញ្យលពាក្យនេះដោយសូត្រថាសទ្ធាទិតោណៈអញ្ចឹងពាក្យពុទ្ធោនេះចប់ក្នុងអសទ្ធិតតិដែលណៈបច្ច័យនោះចប់ក្នុងអធម្មានប្រែមកវិញថាមានអញ្ចឹងមកពីមាននឹងមានន័យថាម៉េចលោកចង់វកថាពោធិអាសៈអថៃតេពុទ្ធោប្រែមកវិញថាបុគ្គលអ្នកមានបញ្ញាបញ្ញាក្នុងទីនេះគឺសំដៅទៅលើអរតមកបញ្ញាឬហៅអរតមកញ្ញាបញ្ញាដែលកើតក្នុងអរតមកចិត្តដែលចូលទៅកាត់កិលេសទាំងអស់ទាំងស្រុងអញ្ចឹងបុគ្គលនឹងឯងហៅថាព្រះពុទ្ធនេះគឺជាបទតិដ្ឋដូច្នេះយើងនឹងមានការតសេអសនេះឲ្យតាមមិនគ្រប់ទាំងអស់ទេស្ដាប់សម្ដីខ្ញុំពយល់ទៅហើយនឹងឃើញអសវកហៈមួយមួយនឹងអាចរត់នៅតាម screen ជាសរុបមកវិញពាក្យថាពុទ្ធៈមមត្តនឹងអង្គធម៌មានតែពីរធំធំទី1គឺបញ្ញាដែលកើតទាំងក្នុងអរហត្តមគ្គញាណនិងអរហត្តផលញាណទី2គឺអង្គធម៌បានដល់មហាកិរិយាញាណសម្បយុត4ដួងដែលមានករុណាជាប្រធាននោះឯងពាក្យថាប្រពុតពិតសរុបមកវិញគឺតួបញ្ញាដែលកើតនៅក្នុងលោកុត្រៈមគ្គនិងលោកុត្រៈផលដែលជាអរហត្តមគ្គអរហត្តផលនិងបញ្ញាដែលកើតនៅក្នុងមហាកិរិយាញាណសម្បយុត4ដួងបាទអញ្ចឹងថ្ងៃនេះខ្ញុំបានអធិប្បាយពាក្យថាពុទ្ធោនឹងបបោហើយអញ្ចឹងបើគុំចាស់ញាតិញោមមានចម្ងល់ខ្ញុំអាចបង្ហាញពីគម្ពីរដែលត្រូវសិក្សាឲ្យយល់ពីពាក្យនឹងច្បាស់លាស់ទី1គឺគម្ពីរព្រះត្រៃវិដកខ្មែរយើងនឹងត្រង់ព្រះសារីបុត្រសម្ដែងពាក្យថាពុទ្ធោនឹងមានន័យថាម៉េចនៅក្នុងទំព័រសិភើក្បាល66ភាគ3ណាវិដកខ្មែរហើយទំព័រ137គ្នាលេខ195នៅក្នុងនោះឯងបើយើងនិយាយតាមនិយាពាក្យដែលដូចគ្នានៅក្នុងស៊ីគេហៅថាពាក្យស៊ីណូនីមពាក្យដែលមានន័យដូចគ្នានឹងពាក្យពុទ្ធោមានពាក្យពុទ្ធោតសបលោសត្ថាសពញ្ញូទិពតតមោមនន្តោភគវានេធោអីជាដើមដែលមាននៅក្នុងកពីអភិធានលោកបានចងត្រង់ទុកនោះគឺ36ពាក្យអញ្ចឹងអាចមើលពាក្យថាពុទ្ធោមួយម៉ាត់ហ្នឹងនៅក្នុងនេះក៏វាមានបង្ហាញដែរថាមានពាក្យថាពុទ្ធៈហ្នឹងប្រមាណពាក្យកម្ពីអភិធានបតិពិការដែលជាកម្ពីដើមរបស់កម្ពីវចនានុក្រមបាលីក្នុងនោះមានពាក្យពុទ្ធោនឹងមាន30សំទោសមិញខ្ញុំនិយាយខុសពាក្យថាប្រពុតនឹងគឺមាន32ពាក្យហើយបូកនឹងពាក្យដែលសំដៅទៅលើព្រះគោដមយើងទៀតគឺមាន7ពាក្យទៀត
ដោយពាក្យព្រះគោដំនឹងគេហៅសក្កៈផងសក្កយៈផងសធដ្ឋៈផងអីចឹងទៅអញ្ចឹងបើចង់ដឹងលម្អិតនៅក្នុងសេចក្តីហ្នឹងគឺអាចសិក្សាបានតាមរយៈគម្ពីរសមន្តបសាទិកាគម្ពីរអភិធានអភិវិការគម្ពីរធាតុនិងប្រៃបដអញ្ចឹងថ្ងៃនេះសូមអរគុណដល់ប្រគុណចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានតាមដានស្ដាប់នៅកម្មវិធីពន្យល់ពាក្យក្នុងព្រះត្រៃបិដកអត្ថកថាដីកានេះសូមអនុមោទនា